ែសៀមរាបជាផានអត់តត់ការសំប្រតិជនតាបាត់ទំនោដល់ជនជំរួយខ្លួនជនមួយទៀងតតែបាត់ដំណោះគង់មកចំបាឯលើបានគឺចំពេសៀមរាបI'm not afraid.